ไม่ยอมชอบอะไรแทงถุงไม่มาเลื่อนชอบอะไรแทงถุงไม่มาเลื่อนต่อแต่มันน่ะมองแต่มันน่ะไอ้เจมจึงไม่ไอ้เจมมาแทะมาจังอินเทอร์เน็ตอ่องអត់បញ្ហាលេងហ្គេមដែលមិនចាំបាច់បារម្ភរឿងអស់អ៊ីនធឺណិតគ្រាន់តែបើកប្រើស៊ីឌីថែកម្មជាថ្មីតាមដំបូងលេងហ្វ្រីមុនហ្គេមលបីលបីដែលមិនអស់អ៊ីនធឺណិតចង់វាយចង់បាញ់ក៏លេងបានយូរតែម្ដងអត់តាក់ទេថែមទាំងប្រើហ្វ្រី Facebook Messenger LINE និង Viber ចំណេញមែនតើហើយបន្តទៀតក៏បានហ្វ្រីទាំងអស់ដែរដែលគ្រាន់តែបញ្ចូលលុយត្រឹមតែ50បាតក្នុងមួយខែតែខ្ញុំប្រើលេខឌីថែកម្មជាស្រាប់ពីនឹងសម្រាប់អតិថិជនឌីថែកម្មជាស្រាប់គ្រាន់តែបញ្ចូលលុយត្រឹមតែ50បាតក្នុងមួយខែនឹងទទួលបានសិទ្ធិហ្វ្រីដូចគ្នាឬចុចឆៃសិតដែលទទួលបានងាយងាយដែលគ្រាន់តែចុចផ្កាយ103ផ្កាយ251ត្រង់ជ្រូកឬរងចាំសារបញ្ជាងាយងាយតែប៉ុណ្ណឹងក៏អាចលេងហ្គេមនិងកំសាន្តជាមួយបណ្ដាញសង្គមហ្វ្រីបានយ៉ាងយូរតែម្ដងវ៉ាវស៊ីមនេះតែកម្ពុជាល្អបំផុតចំណេញបំផុត